ជឿយីមែនម៉ៃស្ដាច់មួយម៉ៃស្ដាច់ fan page ផុសរឿងរកស៊ីផុសរឿងរកលុយផុសរឿងអាជីពរឿងរបរវិញសិតអូសម្លងធ្ងន់មេដៃអាឡែអត់កើតទេខំអត់កើតទេស្រាអត់កើតទេតែកុំឲ្យផុសរឿងអីគេស៊ីត្រើនិយាយដើមអ្នកស្រុកផឹកស្ទិញអីរឿងត្រល់ អូនិយាយពី like share comment ពេញចិត្តពេញថ្លើមអា like share comment មកជុំឯណាងុំ mention ទៀត mention ឈ្មោះចំចំទៀតអូគ្នាមកទៀត view ឡើងកប់កប់តែបើនិយាយរកស៊ីលក់ដូរនេះលក់តង់លក់បន្ទប់លក់ម្ហូបអីនេះវិញខំនិយាយបែកប្រមាត់ខ្លាំងបាន20 view 10 like ចាំមិនថាណាជួយ like ជួយ share ជួយ comment ផងសម្រាប់គេបេះស្វាយចាំនេះស្វាយទុំឲ្យស្វាយក្រូចក៏ទុំដែរដល់រដូវផ្លែឈើនេះ ខ្នោដើរលេងមួយថ្ងៃឡើយមុនបាត់ខ្នោបាត់នេះមួយថ្ងៃនេះអត់បានចេញវីដេអូដោយសារតែបាននៅផ្ទះទេដើររហូតទំចូលកន្លែងម្សិលមិញចឹងបងប្អូនមកលេងកំពង់សោមមកលេងឆ្នេរអូត្រេសកុំភ្លេចចូលមកជួយ support ផងបន្ទប់ស្នាក់នៅក៏មានមានជាតង់មានជាបឹងកាឡូតែអត់ស្អាតទេខ្ញុំបញ្ជាក់ដែរមិនស្អាតទេល្មមមកសម្រាប់បានមកសំរុំហើយវាបានទីតាំងនៅជិតឆ្នេរបងប្អូនទីតាំងជាប់សមុទ្រ មានកូនអាហារទឹកទូចៗមួយសម្រាប់ក្មេងៗលេងទឹកអីបានចិត្តដល់ថ្ងៃកែដែរអាហ្នឹងហើយនឹងមានកន្លែងកំងម្ហូបអាហារអីញ៉ាំបានទីតាំងអង្គុយគឺមាត់ឆ្នេរចង់អង្គុយនៅមាត់ឆ្នេរក៏បានចង់អង្គុយនៅក្នុងក៏បានវាអែមទាំងហ្នឹងហើយកុំភ្លេចអាវីដេអូចឹងចិនអីជួយ share ឲ្យខ្លះផង អានេះវីដេអូឆ្នាំងបាយអានេះវីដេអូរកលុយឆ្នាំងបាយបើអត់អាហ្នឹងគឺចប់ហើយកុំ share ទៅ troll ពេកកុំ share ទៅកំប្លែងពេក ចូលកំប្លែងឲ្យបានលុយចាយខ្លះផងកុំភ្លេចមកជួយ support បងប្អូនមីតាលីឆ្នេរអូត្រេស2កំពង់សោម bye bye.